뭐. 아니. នៅពេលដែលពេលខ្ញុំអបងសេរបស់នាងចឹងបងបាក់ឡានក៏ទៅហើយគាត់ទុកខ្ញុំអ្នកជូនទៅសាឡាមីនេះដើម្បីទស្សនាវីដេអូនេះ សូម តែយក Soyo តាម រយៈ App Store ឬ Play Store ឬចូលទៅកាន់គេហទំព័ររបស់ Soyo ហើយចុចឈ្មោះដោយ លេខ ទូរស័ព្ទរបស់អ្នក រួចចុចលើពាក្យ Get Password via SMS នោះអ្នកនឹងទទួលបានសារលេខកូដ 4 ខ្ទង់ដើម្បីវាបញ្ចូលតោះអ្នកចាំអីទៀតទាញយក Soyo ឥឡូវនេះ